ប្អូនអ្នកខ្លះដែលចូលចិត្តញ៉ាំកាពិផាវហើយចង់ចេះពីវិធីធ្វើអាចមើលក្នុងវីដេអូនេះបានរសជាតិក៏ឆ្ងាញ់ហើយរក្សាទុកបានយូរទៀតអញ្ចឹងបងប្អូនសាកធ្វើម្នាក់1គីឡូម្នាក់1គីឡូទុកក្នុងទូទឹកកកមើលពេលណាដែលយើងចង់ញ៉ាំគឺយកមកញ៉ាំបានភ្លាមភ្លាមហ្មងហើយចំពោះរសជាតិវិញគឺថាមកឆ្ងាញ់ជាប់ចិត្តហ្មងគ្រឿងផ្សំសម្រាប់យើងយកមកធ្វើកាពិផាវហ្នឹងដំបូងគេគឺយើងមានជាត្រីឆ្អើរបន្ទាប់មកយើងមានជាសាច់ជ្រូកយើងមានជាកាពិសណ្តែកដីស្ករប៊ីចេងម្ទេសហៃហើយនិងម្ទេសផ្លាវកិនបន្ទាប់មកយើងមានជាខ្ទឹមសខ្ទឹមក្រហមម្ទេសធម្មតាហើយនិងបន្លែសម្រាប់យើងផ្ទាប់ញ៉ាំជាមួយនឹងចំពោះត្រីឆ្អើរគឺខ្ញុំប្រើចំនួន3ចង្កាក់ហើយខ្ញុំប្រើត្រីណាដែលអត់សូវមានឆ្អឹងធំធំអញ្ចឹងណាបើសិនជាត្រីដៃឆ្អឹងវានៅរាងធំធំអញ្ចឹងហើយបើយើងយកទៅបុកទៅគឺវាអត់សូវម៉ត់ល្អទេហើយត្រីនោះខ្ញុំយកទៅដាក់កដៅចោលសិនយើងមកហាន់សាច់ជ្រូកឲ្យហើយចំពោះសាច់ជ្រូកហ្នឹងគឺខ្ញុំប្រើជាសាច់ជ្រូក3ជាន់គឺមានចំនួន3ខាំហើយចំពោះផ្នែកស្បែកយើងអត់ដាក់ទេណាបងប្អូនហើយសាច់ជ្រូកហ្នឹងយើងហាន់វាជាដុំតូចតូចឲ្យហើយមកបងប្អូនចង់ច្រាំក៏បានឬក៏យកទៅកិនក៏បានដែរហើយចំពោះសាច់ជ្រូកសម្រាប់យើងធ្វើកាពិផាយហ្នឹងគឺត្រូវការរៀងម៉ត់បន្តិចអញ្ចឹងណាអញ្ចឹងហើយគឺខ្ញុំកិនវាហ្នឹងគឺយករៀងម៉ត់មកល្មមអញ្ចឹងបើសិនជាបងប្អូនច្រាំក៏ច្រាំឲ្យវារៀងម៉ត់បានប៉ុណ្្នឹងមកបន្ទាប់ពីយើងកិនសាច់ជ្រូករួចរាល់ហើយគឺថាត្រីឆ្អើររបស់យើងហ្នឹងបានកម្ដៅរួចរាល់ល្មមអញ្ចឹងហើយយើងយកត្រីឆ្អើរហ្នឹងមកបេះវាចេញមកណាបើសិនជាបងប្អូនប្រើត្រីណាដែលមានក្បាលឬក៏ឆ្អឹងវារាងធំធំចឹងទៅយើងត្រូវបេះឆ្អឹងបេះអីវាចេញព្រោះតកាលណាយើងយកទៅបុកក៏វាអត់ម៉ត់ល្អដែរបងប្អូនបើសិនជាឆ្អឹងរបស់វានឹងធំធំចឹងណាចឹងហើយបើសិនជាបងប្អូនទិញត្រីឆ្អើរយើងទិញយកណាអត់សូវមានឆ្អឹងឬក៏អត់មានក្បាលអីហើយមកគឺវាងាយស្រួលហើយវាចំណេញទៀតចឹងបុកត្រីឆ្អើរហ្នឹងគឺឲ្យបានម៉ត់មែនតើណាបងប្អូននិយាយទៅគឺតតែម៉ត់ខៃចឹងហ្មងបន្ទាប់ពីយើងបុកម៉ត់ហើយយើងដួសវាទុកម្ដុំសិនមកហើយតបាតដែរហ្នឹងខ្ញុំមកបុកសណ្តែកដីចំពោះសណ្តែកដីហ្នឹងក៏យើងយករៀងម៉ត់ដែរបងប្អូនប៉ុន្តែសណ្តែកដីហ្នឹងមុននឹងបុកបងប្អូនលេងវាឲ្យស្រួយបន្តិចមកហើយបើសិនជាសណ្តែកដីហ្នឹងសល់យូរឬក៏ខាអីបងប្អូនកុំដាក់ព្រោះតកាលណាយើងដាក់កាពិផាវទាំងមូលរបស់យើងហ្នឹងគឺអត់ឆ្ងាញ់ទេបន្ទាប់មកយើងមកច្រាំខ្ទឹមសខ្ទឹមក្រហមខ្ទឹមសប្រើ3 4កំពឹសខ្ទឹមក្រហមហ្នឹងក៏យើងប្រើចំនួន3 4កូនដុំតូចតូចដូចគ្នាយើងច្រាំវាឲ្យបានល្អិតចឹងមកអាហ្នឹងគឺសម្រាប់យើងឆាកាពិបន្ទាប់មកខ្ទឹមសខ្ទឹមក្រហមដដែលហ្នឹងគឺយើងមានចំនួនរៀងច្រើនដែរអញ្ចឹងណាបងប្អូនហើយមួយទៀតហ្នឹងយើងលាយជាមួយម្ទេសស្រស់ធម្មតាហ្នឹងដាក់ពេញគេច្រើនតាមចំណង់ចំណូលចិត្តយើងយកវាមកលីងលើភ្លើងឲ្យឡើងពណ៌ក្រឡានអញ្ចឹងមកអាហ្នឹងគឺសម្រាប់យើងយកទៅបុកអញ្ចឹងណាបន្ទាប់ពីយើងលីងវាមកឈ្ងុយល្មមហើយគឺយើងយកវាមកបុកឲ្យបានម៉ត់មែនតើហើយចំពោះខ្ទឹមសខ្ទឹមក្រហមដែលយើងលីងហើយហ្នឹងបើសិនជាយើងអត់លាយត្រីឆ្អើរចូលក្នុងនោះទេគឺយើងបុកអត់ម៉ត់ហ្មងបងប្អូនបុកទៅគឺវានៅរាងដុំដុំអញ្ចឹងណាចឹងហើយបានខ្ញុំដាក់ត្រីឆ្អើរដែលយើងបានបុកម៉ត់នឹងដាក់ចូលជាមួយវាបុកម្ដងទៀតពេលយើងធ្វើអញ្ចឹងទៅគឺវាបុកបានចូលជាតិគ្នាម៉ត់ល្អមែនតើបន្ទាប់ពីយើងត្រៀមគ្រឿងក្រៅរួចរាល់ហើយយើងមកដាក់ខ្ទះដើម្បីឆាកាពិផាវរបស់យើងហ្មងជាដំបូងហ្នឹងគឺយើងចាប់ផ្ដើមពីការបំពងខ្ទឹមសហើយនិងខ្ទឹមក្រហមយើងបំពងវាលើភ្លើងឲ្យរាងឈ្ងុយមកល្មមហើយយើងចាក់ម្ទេសឆ្អើរច្រាំនឹងចូលមកជាងឆាវា3 4ត្រឡប់ឲ្យឡើងក្លិនឈ្ងុយសិនចាំយើងដាក់កាពិចំពោះកាពិហ្នឹងបងប្អូនឲ្យប្រើប្រភេទណាក៏បានដែរគឺខ្ញុំដាក់វាចំនួន3ស្លាបព្រាបាយពេញពេញហ្មងបន្ទាប់មកយើងឆាកាពិជាមួយនឹងខ្ទឹមសខ្ទឹមក្រហមហើយនឹងម្ទេសហ្នឹងយើងឆាវាឲ្យឈ្ងុយមកល្មមហើយយើងដាក់ស្ករក្រហមចូលបើសិនជាបងប្អូនអត់មានស្ករក្រហមទេអាចប្រើជាស្ករសជំនួសក៏បានដែរណាយើងឆាកាពិឲ្យសាច់របស់វានឹងឡើងម៉ត់ល្មួតចូលគ្នាសិនមកចាំយើងដាក់សាច់ជ្រូកចូលបន្ទាប់ពីយើងដាក់សាច់ជ្រូកចូលហើយយើងឆាវាជាមួយនឹងកាពិហ្នឹងបងប្អូនយើងឆាឲ្យឆ្អិនសាច់ជ្រូកយើងសិនចាំយើងដាក់ត្រីឆ្អើរជាមួយនឹងគ្រឿងខ្ទឹមសខ្ទឹមក្រហមដែលយើងបានលីងចូលបន្ទាប់មកយើងឆាគ្រឿងទាំងប្រមាណមុខហ្នឹងឲ្យចូលតែសាច់មួយសិនណាបងប្អូនយើងឆាវាសព្វតែសាច់មួយហើយបើខ្ញុំថែមប៊ីចេងចំពោះប៊ីចេងហ្នឹងក៏ខ្ញុំដាក់ចំនួន2ស្លាបព្រាកាហ្វេសិនយើងឆាវាគឺអត់មានថែមទឹកទេណាបងប្អូនហើយមើលតែវាស្ងួតល្មមហើយបើខ្ញុំថែមម្ទេសហើយហើយនឹងសណ្តែកដីដែលយើងបានបុកស្រាប់ហ្នឹងបន្ទាប់មកយើងឆាវាចូលគ្នាទៀតណាបងប្អូននិយាយទៅឆាគឺអត់មានថែមទឹកទេហើយយើងឆាឲ្យវាដាច់ទឹកហ្មងណាបងប្អូននិយាយទៅឆាឲ្យវាឡើងស្ងួតអញ្ចឹងហ្មងបើយើងឆាសាច់ជ្រូករបស់យើងឡើងស្ងួតហើយបងប្អូនអាចភ្លក់មើលហើយថែមថយគ្រឿងបានតាមចំណង់ចំណូលចិត្តចំពោះខ្ញុំគឺខ្ញុំថែមស្ករហ្នឹងចំនួនប្រហែលជា1ស្លាបព្រាបាយទៀតសារតែរសជាតិរបស់វាហ្នឹងគឺអត់ទាន់ផ្អែមអញ្ចឹងទៅនិយាយទៅបងប្អូនអាចថែមថយបានតាមចំណង់ចំណូលចិត្តរបស់ខ្លួនឯងបន្ទាប់មកគឺថារួចរាល់យើងអាចយកមកញ៉ាំបានហើយចំពោះកាពិផាយហ្នឹងយើងអាចយកមកញ៉ាំភ្លាមភ្លាមអញ្ចឹងក៏បានឬក៏រក្សាទុកក៏បានដែរចំពោះការរក្សាទុកគឺយើងត្រូវច្រកវាដាក់ក្នុងកន្លគ្របគម្របឲ្យជិតហើយទុកក្នុងទូទឹកកកកន្លែងត្រជាក់ធម្មតាអញ្ចឹងណាអាចរក្សាទុកបានខ្ទង់1ខែទៅ2ខែអញ្ចឹង។